ស្គាល់ហើយអារម្មណ៍តដាលេងច្រើនថ្ងៃហើយអត់យកកូនទៅដល់តនការនេះហើយទោះបីជាឃើញកន្លែងណាស្អាតសុបាយប៉ុណ្ណាក៏លែងសុបាយកើតដែរមើលមីដាមីដាអូនមើលអូខេមកដល់ថ្ងៃនេះគឺរយៈពេល10ថ្ងៃហើយដែលខ្ញុំបាច់ឆ្ងាយពីកូនកូនចាត់ទុកថាវាជាលើកទី1ហើយសម្រាប់ប្រិយពលខ្ញុំដែលខ្ញុំទៅឆ្ងាយកូនយូរថ្ងៃដល់ថ្នាក់នឹងរាល់លើគឺទៅយ៉ាងយូរបំផុតធំតាមអាទិត្យអីហ្នឹងប៉ុន្តែលើកនេះយូរយូរដល់ថ្នាក់ខ្ញុំហើយនឹងប៉ាប៉ាដើរទៅណាក៏លែងសបាយជាពិសេសថ្ងៃនេះគឺខ្ញុំបានមក Disneyland តែនៅប្រាំងគេហៅ Disneyland មកហ្នឹងគឺខ្ញុំកាន់តែនឹកកូនមែនតែនទៀតហើយដំបូងអត់ទាន់អីទេណានៅតែខ្ញុំនៅសើចនៅខ្ជិលខ្ជូតកើតទេហើយថ្ងៃនេះដែរនៅពេលដែលខ្ញុំដើរ Disneyland ហ្នឹងគឺដឹងតែដើរចង្អាយឆ្ងាយហើយអញ្ចឹងខ្ញុំចង់ដឹងខ្ញុំក៏ពាក់នាឡិកា Venus SL1 Pro នេះដើម្បីចង់ដឹងថាក្នុងមួយថ្ងៃដែលខ្ញុំនៅក្នុង Disneyland ហ្នឹងតើខ្ញុំដើរចង្អាយបានប្រមាណគីឡូអ្នកទាំងអស់គ្នាដឹងហើយថាខ្ញុំចូលចិត្តប្រើនាឡិកា Smart Watch ចាស់អត់ទីចេញថ្មីមានប្រមាណពណ៌ក៏ខ្ញុំយកទាំងប៉ុណ្ណឹងហើយមូលហេតុដែលខ្ញុំមកក្រៅប្រទេសនេះហើយខ្ញុំយកនាឡិកាហ្នឹងមកដោយសារតែមានមុខងារទូនាទីមួយដែលខ្ញុំស្រឡាញ់ខ្លាំងមែនទែនគឺជាមុខងារគ្រប់គ្រងទំងន់និងមុខងារគ្រប់គ្រងរបបអាហារដឹងស្រាប់ហើយឲ្យតែយើងដល់លេងស្រុកគេអញ្ចឹងឃើញម្ហូបអាហារអីប្លែកប្លែកគេអាចចង់សាកចង់ភ្លក់ហើយក៏លោចែកឡើងអត់ដឹងខ្លួនណាអញ្ចឹងពាក់នាឡិកាហ្នឹងទៅអេមហើយមុខងារគេច្រើនណាមានទាំងមុខងារវ៉ាអុកស៊ីសែនក្នុងឈាមចង្វាក់បេះដូងតាមដានការគេងនិងហើមនិង stress មានមុខងារគ្រូបង្វឹករត់មុខងារវ៉ាធម៌ពលរាងកាយនិងមុខងារកីឡាជាង110ប្រភេទហ៎អេក្រង់មកគេច្បាស់ម៉ត់ហ្មងហ្នឹងហូបមកគេតូចស្ដើងហើយស្រាលទូផលិតពី stainless steel ដែលវាមានលក្ខណៈមួមលោងភ្លឺស្អាតមែនទែនអ្នកទាំងអស់គ្នាសាក់ទាយមើលថានាឡិកាដែលស្អាតហើយមានមុខងារច្រើនអញ្ចឹងនាឡិកានឹងតម្លៃប៉ុន្មានបើដឹង comment ហើយ share វីដេអូនេះមកមាននឹងចែកនាឡិកានេះចំនួន3គ្រឿងហើយចំពោះអ្នកឈ្នះនឹងប្រកាសនៅក្នុង page Venice Cambodia អញ្ចឹងកុំភ្លេចតាមដាន page ទាំងអស់គ្នាណានិយាយលេងសើចអីខ្ញុំមិនដឹងថានៅ Paris មាន Disneyland ទេតើតែដឹងនៅពេលដែលសួរមិញមិញគាត់ថាអូនៅ Disneyland នៅបារាំងហ្នឹងគេ4 10ឆ្នាំមកហើយសំខ្ញុំចូលចិត្តដើរផងក៏កក់សំបុត្រទិញភ្លាមភ្លាមហើយក៏ចង់ដឹងដែរថាតើរវាង Disneyland នៅជប៉ុនក៏ដូចជានៅ Hong Kong ដូចគ្នាទៅនឹង Disneyland នៅបារាំងដែរអត់តែពេលដែលចូលមកដល់គឺមានអារម្មណ៍ថាដូចគ្នាសឹងតែទាំងអស់ទៅហើយ Bella Ellie ទើបតែបានទៅលេង Disneyland នៅជប៉ុនឆ្នាំមុននេះឯងតែស្ដាយពេលដែលទៅលេងនឹងគ្មានបានដើរលេងច្រើនទេគាត់តិចពេកចុះហើយដូចដឹងស្រាប់ហើយទៅលេង Disney ពេលដែលយើងចង់ទៅជិះអីមួយអញ្ចឹងត្រូវតម្រង់ជួរវែងវែងណាស់អញ្ចឹងហើយណាត់កូនតាំងពីទៅលេងនឹងគ្មានបានដើរលេងអីច្រើនទេហើយវាក៏ជាមូលហេតុនៅពេលដែលខ្ញុំមកលេង Disney នៅបារាំងនេះខ្ញុំកាន់តែណាត់កូនខ្លាំងមែនទែននឹករហូតទៅដល់ឃើញរបស់ជិះរបស់លេងកន្លែងស្អាតនឹងខ្ញុំលេងចង់ដើរតទៀតណាសំនឹងអាកាសធាតុត្រជាក់មេឃសទុំចេះទៀតកាន់តែណាត់កូននិយាយទៅអត់សប្បាយហ្មងអ្នកបញ្ចូលសលេងឲ្យវីដេអូតែកាត់អត់ស៊ីគ្នាហ្មងហើយកំពុងនិយាយតែអត់សប្បាយហ្នឹងឯងក្នុងវីដេអូមិនទៅរួមអីចឹងហ្នឹងវាអត់ត្រូវគ្នាសោះហ្មងបន្ទាប់ពីរួមហើយខ្ញុំក៏អត់សប្បាយចិត្តតទៀតហ្នឹងមានថាកាយវិការផ្សេងជាផ្សឹងអីទេវាអត់សប្បាយចិត្តមែនចឹងក៏សម្រេចថាវីដេអូខលទៅកូនឲ្យកូនមើលឃើញឲ្យបានសប្បាយទាំងអស់គ្នាមើលមីដាមីដាអូនមើលអូខេនៅមីដាងាយណាស់ទីគេបានឡៃមីទៅ shopping ឲ្យអូនចាំបានអីគេអូអរគុណចាំតុកតាមីគីម៉ៅវ៉ាត់ចាអូខេក្រ
រាន់តែលើកូនប្រាប់ថាចង់បានមីគីម៉ៅខ្ញុំហើយនឹងប៉ាប៉ាក៏សម្រេចចិត្តថាលែងដើរមើលអីឯមក shopping ទិញឲ្យកូនកូនសិននៅពេលដែលដើរចូលក្នុងហាងគេខ្ញុំសម័យឃើញថាបើកូនកូនខ្ញុំដើរចូលនឹងគាត់ទីអីខ្លះទេអញ្ចឹងឥឡូវនេះខ្ញុំស្វែងរកតុក្កតាមីគីម៉ៅដើម្បីទិញផ្ញើអេលីហើយនឹងបេឡាតែពេលដែលទិញបានហើយឲ្យហ៊ានសម្រេចថាយកមួយណាទេពួកអីខ្លាចខុសចិត្តហ៎ក៏វីដេអូខលស៊ូម្ចាស់គេមកថាគេស្រឡាញ់មួយណាយកមួយណាទេដាក់មែនយកដាក់មែនអញ្ចឹងនេះតុក្កតាដែលខ្ញុំទិញផ្ញើអេលីហើយនឹងបេឡាចាំមើលពេលទៅដល់ខ្មែរវិញឃើញតុក្កតានឹងគេសប្បាយចិត្តមិនទេណា